នៅក្នុងឆ្នាំ2023នេះលោកអ្នកបងប្អូនប្រមាណអ្នកចង់បានទទួលគ្រប់បែបយ៉ាងដែលព្រះអង្គគាត់ប្រហារតីខ្ញុំដូចគ្នាខ្ញុំដូចគ្នាប៉ុន្តែទំគ្នាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានចេះទទួលពីព្រះអង្គតាមរបៀបត្រឹមត្រូវក្រែងលោយើងអាចនឹងចាប់ផ្ដើមឆេះឈួលជាមួយឆ្នាំ2023ហើយយើងមូលហ្គាមមកកប់ក្នុងរយៈពេល5វិនាទីបាទពេលហ្នឹងម៉ូតូយើងនៅសល់កង់មួយឯងកង់មួយទៀតនៅលើអាកាសបាទបាទហើយវគ្គបន្ទាប់ទៀតខ្ញុំអត់ហ៊ាននិយាយទេបាទព្រោះបន្ទាប់ពីនឹងហើយមានវគ្គបន្ទាប់ខ្ញុំចង់អានអត្ថបទគម្ពីរនៅក្នុងព្រះគម្ពីរលូកាជំពូកទី8ចាប់ដើមពីខទី9ដូច្នេះនៅក្នុងកាន់ព្រះគម្ពីរលូកាបានបញ្យល់យើងអំពីប្រស្នាមួយដែលខ្ញុំតែងតែអធិប្បាយជារៀងរាល់ឆ្នាំរាល់ឆ្នាំខ្ញុំអធិប្បាយអត្ថបទគម្ពីរនឹងរាល់ឆ្នាំលោកអ្នកបងប្អូនមួយចំនួននៅពេលដែលខ្ញុំគ្រាន់តែចាប់ផ្ដើមអានមកបន្តិចលោកអ្នកបងប្អូនយល់ហើយដឹងប៉ុន្តែនៅពេលដែលខ្ញុំរៀបចំមេរៀនទាំងអស់នេះជារៀងរាល់ឆ្នាំខ្ញុំតែងតែស្វែងយល់អំពីកលឹះមួយចំនួនដែលខ្ញុំអត់ដែរគិតដល់ពីមុនហើយខ្ញុំចាប់ផ្ដើមស្វែងយល់ថាព្រះអង្គតែងតែធ្វើការនៅពេលដែលយើងចាប់ផ្ដើមស្រេកឃ្លាននៅពេលយើងចាប់ផ្ដើមស្វែងយល់ពីព្រះបន្ទូលព្រះអង្គតែងតែបង្ហាញនៅអ្វីដែលថ្មីដូច្នេះខ្ញុំក៏រំភើបក្នុងការនាំនៅព្រះបន្ទូលនេះមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាសិស្សរបស់ព្រះយេស៊ូវទទួលសួរព្រះអង្គថាតើពាក្យប្រស្នានេះមានអត្ថន័យដូចម្តេចព្រះអង្គបានប្រាប់គេអំពីប្រស្នាអំពីគ្រាប់ពូជធ្លាក់ទៅលើដី4ប្រភេទដូច្នេះពួកសិស្សរបស់ព្រះអង្គឆ្ងល់ព្រះអង្គបានប្រាប់បណ្ដាជនប៉ុន្តែក្រោយមកសិស្សរបស់ព្រះអង្គឆ្ងល់សូមស្ដាប់ខទី10ជាចំណុចសំខាន់ព្រះអង្គមានព្រះបន្ទូលតបថាព្រះជាម្ចាស់បានប្រោះប្រទានឲ្យអ្នករាល់គ្នាយល់គម្រោងការដ៏លាក់កំបាំងនៃព្រះរាជរបស់ព្រះអង្គចំពោះអ្នកដតីព្រះអង្គប្រើជាពាក្យប្រស្នាវិញដូច្នេះទោះបីគេមើលក៏ពុំឃើញទោះបីគេស្ដាប់ក៏ពុំយល់ដែរខ្ញុំជឿជាក់ថាបំណងប្រហារតីព្រះអង្គអត់មានអីលាក់ពីពួកគេព្រះអង្គអត់មានអីបិទពីពួកគេប៉ុន្តែអ្វីដែលខុសប្លែករវាងមនុស្សពីរក្រុមនេះគឺមួយក្រុមឆ្ងល់មួយក្រុមអត់ឆ្ងល់មកក្រុមដែលឆ្ងល់ដែលចង់ដឹងពីអត្តន័យព្រះអង្គមានព្រះបន្ទូលថាអ្នករាល់គ្នាព្រះជាម្ចាស់បានប្រទានឲ្យអ្នករាល់គ្នាបានយល់ពីការអត់កំបាំងនៃព្រះរាជរបស់ព្រះជាម្ចាស់នៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់ឬខ្ញុំអាចនិយាយថានៅក្នុងបរិបទរបស់ព្រះអង្គនៅក្នុងលក្ខណៈឬក៏របៀបដែលព្រះអង្គធ្វើការរបៀបដែលព្រះអង្គឆ្លើយតបរបៀបដែលព្រះអង្គដឹកនាំរបៀបដែលព្រះអង្គធ្វើការអស្ចារ្យក្នុងជីវិតលោកអ្នកបងប្អូនមានអត់កំបាំងមានលក្ខណៈពិសេសដែលព្រះអង្គគាត់ប្រហារតីធ្វើដែលព្រះអង្គគាត់ប្រហារតីបង្ហាញនេះគឺជាលក្ខណៈមួយរបស់ព្រះអង្គព្រះអង្គមិនមែនគ្រាន់តែធម្មតាប៉ុន្តែព្រះអង្គគាត់ប្រហារតីបើកសម្ដែងដល់អស់អ្នកដែលចង់ដឹងអស់អ្នកដែលចង់ឮអស់អ្នកដែលចង់យល់គេអាចយល់ពីការអត់កំបាំងនៃព្រះរាជរបស់ព្រះអង្គយល់ពីការសម្ងាត់ក្នុងគ្រួសារនិយាយមកឲ្យខ្លីលោកអ្នកបងប្អូនប្រមាណអ្នកជាកូនចង់ដឹងរឿងសម្ងាត់ក្នុងគ្រួសាររឿងសម្ងាត់ក្នុងក្រុមគ្រួសារមានន័យថាជារឿងដែលសំខាន់នៅក្នុងក្រុមគ្រួសារក្នុងព្រះគម្ពីរបានចែងថាបិទ្ធអ្នកបម្រើអត់យល់ពីសាច់ការអត់យល់ពីគម្រោងផែនការរបស់ម្ចាស់តែកូនម្ចាស់ផ្ទះយល់ព្រះអង្គគាត់ប្រហារតែលោកអ្នកបងប្អូនហើយនឹងខ្ញុំយល់ពីគម្រោងផែនការដ៏លាក់កំបាំងការអស្ចារ្យរបស់ព្រះអង្គព្រះរាជកិច្ចការនៅក្នុងព្រះរាជរបស់ព្រះអង្គគាត់ប្រហារតែបើកសម្ដែងដូច្នេះអ្នកណាដែលឆ្ងល់ព្រះអង្គមានព្រះបន្ទូលឆ្លើយទៅកាន់គេថាអ្នកនោះបានទទួលការបើកសម្ដែងពីការអត់កំបាំងដែលព្រះអង្គគាត់ប្រហារតីឲ្យយល់ក្នុងអត្ថបទគម្ពីរបានចែងអំពីប្រស្នានោះមានបរិសម្ភម្នាក់ចេញទៅហើយព្រោះក្របពូជនៅខទី11បានចែងថារីឯប្រស្នានោះ
មានន័យដូចតទៅនេះក្របពូជជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងសាច់រឿងនេះមានរឿងពីរដែលដូចគ្នាមានបរិសម្នាក់ចេញទៅឲ្យព្រោះក្របពូជមានមនុស្សម្នាក់មិនថាខ្ញុំជឿជាក់ថានៅសម័យនេះមានមនុស្សម្នាក់មិនថាជាបរិសមិនថាជាស្ត្រីជាអ្នកដែលនាំព្រះបន្ទូលបាទជាអាចជាមិត្តភក្តិលោកអ្នកបងប្អូនអាចជាក្រុមគ្រួសាររបស់លោកអ្នកបងប្អូនជាអ្នកដែលនាំព្រះបន្ទូលចូលក្នុងជីវិតលោកអ្នកបងប្អូនអាចជាខ្ញុំនៅព្រឹកនេះដែលព្រះអង្គប្រោសប្រាសជាមនុស្សម្នាក់ដែលនាំព្រះបន្ទូលទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាបើព្រះអង្គប្រោសប្រាសខ្ញុំជាអ្នកនាំនៅព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះម៉ោងនេះឥឡូវនេះទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គប្រោសមនុស្សម្នាក់សំលេងដដែលតង់ដដែលវោហាស័ព្ទដដែលអានព្រះបន្ទូលចេញពីអត្ថបទព្រះគម្ពីរដដែលតែអ្នកទទួលខុសគ្នាឯព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ដដែលក្របពូជគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញពីរទ្ធានុភាពនៃព្រះបន្ទូលរបស់ព្រះអង្គដែរខទី12បានចែងថាមនុស្សខ្លះប្រៀបដូចជាផ្លូវដែលក្របពូជធ្លាក់គេបានស្ដាប់ឮព្រះបន្ទូលតែមារសាតាំងមកឆក់យកពីចិត្តគេដើម្បីកុំឲ្យគេជឿនិងកុំឲ្យគេរួចជីវិតក្របពូជដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់រទ្ធានុភាពនៃការសង្គ្រោះរបស់ព្រះអង្គតាមរយៈការដែលស្ដាប់ឮហើយក៏កើតជាជំនឿដើម្បីទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះនៅក្នុងជីវិតរបស់ពួកគេខ្ញុំជឿជាក់ថានៅពេលដែលព្រះអង្គសង្គ្រោះយើងមិនមែនគ្រាន់តែសង្គ្រោះយើងឲ្យរួចផុតពីបាបតែព្រះអង្គសង្គ្រោះយើងឲ្យរួចពីនឹមនិងបណ្ដាសានានារួចពីឧបសគ្គរួចពីអន្ទាក់នៃបណ្ដាសានៃនឹមទាំងអស់នោះផងដែរខណៈពេលដែលយើងមានជីវិតរស់នៅនៅឡើយនៅព្រះគម្ពីរបានចែងថាមានគម្រោងផែនការគ្រប់ពេលដែលយើងឮព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្រប់ពេលដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់ធ្លាក់នៅលើចិត្តរបស់យើងនៅព្រះគម្ពីរចែងថាមាត្រៀមដើម្បីនឹងមកឆក់យកគ្រាប់ពូជខ្លះធ្លាក់ទៅលើដីដែលជាផ្លូវលោកអ្នកបងប្អូនដឹងស្ថានភាពដីដែលជាផ្លូវមានលក្ខណៈម៉េចឯងវារឹងគេដើរជន់ពីលើគ្រាប់ពូជធ្លាក់ប៉ាំងលោតប៉ាក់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 មានលោកអ្នកបងប្អូនមួយចំនួននៅថ្ងៃនេះខ្ញុំនិយាយតាមនេះផ្ទាល់អាចមាននៅទីនេះដែរអាចខ្ញុំសង្ឃឹមថាអត់សម្រាប់គ្នាទៅវិញមកថាសង្ឃឹមថាអត់ចុះនៅអនឡាញនេះខ្ញុំសង្ឃឹមថាអត់ចុះដែលខណៈពេលខ្ញុំកំពុងតែប្រកាសព្រះបន្ទូលបណ្ដាលោកអ្នកបងប្អូនមកណាមានព្រះបន្ទូលពងលោតប៉ាក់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 ប៉ុន្តែព្រះបន្ទូលព្រះជាម្ចាស់បានធ្លាក់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បានផ្ដល់ឱកាសដើម្បីឲ្យគេឮអ្នកព្រោះបានបោះឲ្យទៅដល់ដីក៏ប៉ុន្តែដីដែលមានលក្ខណៈស្មដីដែលមានលក្ខណៈក្រិនដីដែលនិយាយថាអូគ្រាន់តែចេញក្បាលអានអត្ថបទកាពីមកខ្ញុំយល់សាច់រឿងនឹងហើយបាត់ហើយមិនបាច់ស្ដាប់ក៏ខ្ញុំយល់តិចទៀតគាត់និយាយពីស្អីដែរខ្ញុំយល់បាត់ទៅហើយអត់ទាន់ស្ដាប់ខ្ញុំនិយាយផងហើយយល់បាត់ហើយអានឹងក្រិនសូមប្រាប់គ្នាទៅវិញមកថាដីនឹងក្រិនណាដីនឹងហាប់មែនតើហ្មងព្រះបន្ទូលរបស់ព្រះអត់ធ្លាក់ទៅប៉ាំងចូលផ្លុកកប់ចូលអត់ចឹងទេណាព្រះបន្ទូលព្រះលាក់ទៅប៉ាំងប៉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 ងជាកន្លែងដែលងាយស្រួលសម្រាប់មៀកលេខមើលឃើញថាអូព្រះបន្ទូលព្រះអង្គនៅលើផ្ទៃលើតាតាមពិតម្នាក់ហ្នឹងដោយសារចិត្តគាត់ក្រិនដោយសារចិត្តគាត់ហាប់ងាយលួចព្រះបន្ទូលចេញពីអ្នកហ្នឹងវិញតាងាយឆក់យកព្រះបន្ទូលនឹងវិញតាសូមប្រាប់សូមប្រាប់សូមប្រាប់គ្នាទៅវិញទៅមកថាកុំឲ្យមាសឆោយសោះបាទនៅក្នុងអត្ថបទគម្ពីរនេះសូមចាំយើងមានមារឬក៏អរិយសាតាំង
ដែលចាំឆក់យកព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្រប់ទាំងព្រះបន្ទូលដែលធ្លាក់ទៅក្នុងដីចិត្តរបស់លោកអ្នកបងប្អូនទាំងអស់គ្នាតិចទៀតខ្ញុំនឹងបញ្យល់លោកអ្នកបងប្អូនទាំងអស់គ្នាគួរធ្វើយ៉ាងម៉េចបន្ទាប់មកទៀតមានដីមួយប្រភេទទៀតខទី13មនុស្សខ្លះប្រៀបបីដូចជាដីមានថ្មកាលបានស្ដាប់ឮព្រះបន្ទូលហើយគេទទួលយកដោយអំណរប៉ុន្តែគេជឿតែមួយផ្លែតក្នុងអត្ថបទគម្ពីរខ្លះចែងថាមួយផ្លែតក្នុងអត្ថបទគម្ពីរការបកប្រែខ្លះបកប្រែថាមួយរយៈអត្ថបទព្រះគម្ពីរខ្លះការបកប្រែខ្លះបកប្រែថាមួយរដូវកាលមួយផ្លែតឬក៏មួយរដូវកាលឬក៏មួយពេលលោកអ្នកបងប្អូនមួយចំនួនទទួលបានមួយឆ្នាំអ្នកខ្លះបានមួយអាទិត្យអ្នកខ្លះបានមួយខែអ្នកខ្លះបានមួយឆ្នាំអ្នកខ្លះបាន3ឆ្នាំអ្នកខ្លះបាន5ឆ្នាំអ្នកខ្លះបានដល់10ឆ្នាំពុំទុកឲ្យព្រះបន្ទូលចាក់ឫសឡើយគេបោះបង់ជំនឿនៅពេលណាគេមានការលបួងពេលការលបួងមកដល់ពេលដែលអ្វីដែលគេចង់បានមកដល់នៅពេលដែលអ្វីដែលគេចង់ធ្វើបានមកដល់គេនឹងបោះព្រះបន្ទូលរបស់ព្រះចុះក្របពូជដែលព្រះអង្គក៏ប្រហារតីទម្លាក់ចូលក្នុងជីវិតរបស់ពួកគេនៅក្នុងផ្នែកនឹងនៃជីវិតរបស់ពួកគេគេបោះបង់ចោលខ្ញុំជឿជាក់ថានៅក្នុងព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះអង្គហើយនៅក្នុងព្រះបន្ទូលព្រះអង្គនេះយើងហៅថាជាក្របពូជក្នុងប្រាសនានេះនិយាយថាជាក្របពូជខ្ញុំជឿជាក់ថាមានក្របពូជច្រើនប្រភេទដែលព្រះអង្គក៏ប្រហារតីបណ្ដោះនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនមែនគ្រាន់តែសំដៅទៅលើតាមផ្នែកនៃជីវិតរបស់យើងនោះព្រះគម្ពីរបានចែងថាព្រះបន្ទូលរបស់ព្រះអង្គគឺក៏ប្រហារតីធ្វើឲ្យជីវិតរបស់យើងបានពេញលក្ខណៈមានន័យថាបើសិនបើយើងឧទាហរណ៍ថាប្រសិនបើឡានមានកង់4ដើម្បីឲ្យបានពេញលក្ខណៈវាត្រូវមានកង់4បើមានកង់តែ3ឡានហ្នឹងវាអត់ពេញលក្ខឬឡានហ្នឹងឡានអត់គ្រប់លក្ខឡានអត់គ្រប់លក្ខនៅក្នុងការ៉ាសព្រះអង្គអត់គ្រប់ប្រហារតីយើងនៅក្នុងការ៉ាសព្រះអង្គគ្រប់ប្រហារតីយើងអាចដំណើរការដោយអ្វីដែលព្រះអង្គគ្រប់ប្រហារតីដូច្នេះព្រះអង្គមានក្របពូជផ្សេងផ្សេងពីគ្នាក្នុងជីវិតរបស់យើងព្រះអង្គមានក្របពូជខាងផ្នែកភាពចម្រុងចម្រើនព្រះអង្គមានក្របពូជខាងផ្នែកចម្រុងចម្រើនខាងផ្នែកថវិកាក្របពូជចម្រងចម្រើនខាងផ្នែកអាពាហ៍ពិពាហ៍ក្របពូជចម្រងចម្រើនខាងផ្នែកតំណែងតំណងក្របពូជចម្រងចម្រើនខាងផ្នែកជំនាញខាងផ្នែកការរស់ស៊ីអំណោយទានផ្សេងផ្សេងដែលព្រះអង្គគាត់ប្រដាក់ប្រហារតីដាក់មកឲ្យយើងខ្ញុំជឿជាក់ថាក្នុងជីវិតរបស់យើងមានក្របពូជផ្សេងផ្សេងដែលព្រះអង្គគាត់ប្រហារតីសាព្រោះចូលក្នុងជីវិតរបស់យើងតែទួលនីតិរបស់យើងគឺទទួលយកព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែផ្ទុយទៅវិញដីដែលមានថ្មឬយើងនិយាយមកឲ្យខ្លីថាក្របពូជដែលធ្លាក់ទៅលើដីថ្មដីគ្រោះវាអត់មានសារជាតិដីនៅកន្លែងនោះវាមានសត្វតែគ្រោះដីវាជាគ្រោះក្នុងអត្ថបទពីរបានចែងថាគេជឿតែមួយផ្លែតគេចាក់ឫសតែមួយផ្លែតក្រោយមកឈប់ទទួលវិញបាត់នៅក្នុងម៉ាថាយចំពុក13ខ21អត្ថបទគម្ពីរដដែលបានចែងថាចេះប៉ុន្តែគេពំទុកឲ្យព្រះបន្ទូលចាក់ឫសនៅក្នុងខ្លួនឡើយគេជាប់ចិត្តតែមួយផ្លែតប៉ុណ្ណោះលុះដល់មានទុកលំបាកលុះដល់ទុកលំបាកឬត្រូវគេបៀតបៀនព្រោះតែព្រះបន្ទូលគេក៏បោះបង់ជំនឿចោលភ្លាមគេបោះបង់ចោលជំនឿភ្លាមគេឈប់ជឿពីព្រោះគេអត់បានអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គចាក់បញ្ហាកន្លែងនេះគេមិនអាចមិនមែនមានន័យថាគេមិនអាចបង្កាត់ផលផ្លែបានទេបញ្ហាកន្លែងនេះគឺមិនមែននៅលើព្រះបន្ទូលពីព្រោះព្រះបន្ទូលបានដោះហើយបញ្ហានៅកន្លែងនេះគឺគេខ្លួនឯងគេផ្ទាល់បុគ្គលដែលទទួលផ្ទាល់ជាប្រភេទដីដែលមិនអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់ចាក់ឫសឲ្យស្ងួតនៅក្នុងលូកាដដែលជំពូកទី8មុននឹងតិចសួរថាហេតុអីបានជាអត់មានឫសហេតុអីបានអត់មានឫស
អត្ថបទគម្ពីរខ្លះចែងថាដោយសារគេពុំអាចចាក់ឫសបានអត្ថបទពីរខ្លះចែងខ្លះទៀតចែងបកប្រែថាអត់អាចមានឫសនៅក្នុងភាសាដើមនិយាយថាមកពីគេអត់ឫសមានក្របពូជខ្លះទៀតធ្លាក់ទៅលើដីថ្មកាលពន្លកដោះឡើងក៏ក្រៀមស្វិតទៅវិញព្រោះខ្វះទឹកខ្វះទឹកខ្ញុំឆែកមើលកន្លែងពាក្យខ្វះទឹកនេះនៅក្នុងភាសាផ្សេងផ្សេងហើយនឹងការបកប្រែផ្សេងផ្សេងនៅក្នុងភាសាខ្មែរយើងមានការបកប្រែ3-4ព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងភាសាខ្មែរយើងអរគុណព្រះអង្គមានការបកប្រែមិនមែនតែការបកប្រែឆ្នាំ54ទេមានការបកប្រែព្រះគម្ពីរខ្មែរសកលមានការបកប្រែធ្វើបច្ចុប្បន្នភាពនៅក្នុងឆ្នាំ2005យើងអាចមើលការបកប្រែទាំងអស់នោះការបកប្រែខ្លះនិយាយថាខ្វះសំណើមខ្វះជាតិសើមពន្លកដោះចេញមកហើយតែឫសត្រូវការសំណើមពេលដែលវានៅលើថ្មហើយនៅពេលដែលពន្លកខ្ចីចាប់ផ្ដើមដោះឡើងកម្ដៅថ្ងៃជះពីលើមកក៏ក្ដៅហើយបើនៅខាងក្រោមអត់មានទឹកអត់មានសំណើមអត់មានអីស្រូបពេលដែលអត់អីស្រូបវានឹងចាប់ផ្ដើមស្វិតត្រឡប់ទៅវិញពាក្យឫសនៅក្នុងភាសាដើមអាចបកប្រែបាន2 1ឫស2ប្រភពដើមប្រភពដើមអត់មានឫសឬអត់មានប្រភពដើមអត់មានស្អីផ្សេងទៀតដើម្បីទៅស្រូបយកមកបន្តផ្ដល់ជីជាតិទៅដល់ពលកជំនឿចាប់ផ្ដើមមានហើយចាប់ផ្ដើមទទួលជឿលើព្រះអង្គហើយខ្ញុំព្រឹកនេះខ្ញុំពិតជាអរគុណព្រះអង្គមែនទែនដែលលោកអ្នកបងប្អូនមួយចំនួនដែលបានទទួលជឿលើព្រះអង្គតាំងថ្ងៃគ្រីស្មាស់គាត់ត្រឡប់មកវិញនៅថ្ងៃនេះលោកអ្នកបងប្អូនដែលជប់ជុំគ្នានៅម៉ោង9មិញអាចលើកដៃមកផ្លែតបានទេបាទបាទមានបងប្អូនយើងច្រើនបាទអរគុណច្រើនអរគុណច្រើនហើយសូមស្វាគមន៍ចូលក្នុងក្រុមគ្រួសារក្រុមជំនុំជីវិតថ្មីមានលោកអ្នកបងប្អូនខ្លះចូលរួមតាំងពីវេនទី1ហើយយើងពិតជាអរគុណព្រះអង្គមែនទែនដែលបានជំនឿចាប់ផ្ដើមកើតហើយប៉ុន្តែបើយើងខ្វះប្រភពបើយើងខ្វះទឹកដើម្បីផ្ដល់ជីវិតបន្ថែមក្នុងព្រះគម្ពីរបានចែងថាជំនឿនោះនឹងស្វិតត្រឡប់ទៅវិញក្របពូជដែលមានឫទ្ធានុភាពក្របពូជដែលមានជាងហៅថាសមត្ថភាពឬក៏អានុភាពដែលអាចបង្កើតផ្លែហើយនៅក្នុងផ្លែមានក្របពូជដែលអាចបង្កើតផ្លែដទៃផ្សេងទៀតបានអាចក្រៀមស្វិតទៅវិញបានអនុភាពនៅក្នុងក្របពូជមួយអ្វីដែលក្របពូជមួយអាចធ្វើបានប្រសិនបើវាចេញប្រឡូកមកហើយអត់មានអីដើម្បីទៅផ្ដល់ជីវិតដល់វាទៀតវានឹងងាប់ត្រឡប់ទៅវិញលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគាត់ប្រហារតីឲ្យទឹកឲ្យសំណើមមកកាន់ពន្លកនៃសេចក្តីជំនឿលោកអ្នកបងប្អូនមួយចំនួនប្រហែលជានិយាយថាខ្ញុំមានជំនឿលើព្រះអង្គហើយខ្ញុំជឿលើព្រះអង្គ10ឆ្នាំហើយក៏ប៉ុន្តែពន្លកមួយថ្មីក្របពូជមួយថ្មីក្របពូជខាងផ្នែកការចម្រុងចម្រើននៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់លោកអ្នកបងប្អូនព្រះអង្គទំឲ្យឬលោកអ្នកបងប្អូនទំសុំព្រះអង្គក្របពូជមួយចំនួនទៀតក្របពូជចម្រុងចម្រើនខាងផ្នែកអធវិការព្រះអង្គទំឲ្យឬក្របពូជនោះទំធ្លាក់យើងត្រូវការដើម្បីផ្ដល់សំណើមទៅដល់ក្របពូជនោះក្របពូជផ្សេងផ្សេងពីគ្នានៅក្នុងជីវិតរបស់យើងសុទ្ធសឹងតែត្រូវការសំណើមជំនឿនៅក្នុងជីវិតរបស់យើងត្រូវការសំណើមយើងបានសំណើមមកពីណានៅក្នុងទំនុកដំកើងជំពូកទី1ខទី3បានប្រាប់យើងអំពីប្រភេទរុក្ខជាតិដែលទទួលសំណើមក្របពូជដែលបានធ្លាក់ដល់ដីហើយចាប់ផ្ដើមមានសំណើមតើមានអីកើតឡើងអ្នកនោះប្រៀបបាននឹងដើមឈើដុះក្បែរផ្លូវទឹកក្របពូជដែលដុះនៅក្បែរផ្លូវទឹកដើមឈើដែលបានដុះហើយចាក់ឫសហើយឫសនៅក្បែរផ្លូវទឹក
នៅក្បែរផ្លូវទឹកជាដីដែលមានសំណើមសូមស្ដាប់លទ្ធផលដើមឈើដុះនៅក្បែរផ្លូវទឹកដែលផ្ដល់ផលផ្លែតាមរដូវកាលហើយមានស្លឹកមិនចេះស្លោកស្រពោនអ្វីអ្វីដែលគាត់ធ្វើសុទ្ធតែបានចម្រុងចម្រើនទាំងអស់នៅពេលដែលគ្រាប់ពូជឬនៅពេលដែលរុក្ខជាតិចាប់ផ្ដើមនៅក្បែរប្រភពទឹកនៅក្បែរប្រភពសំណើមនៅក្បែរប្រភពដែលអាចទាញឬក៏ស្រូបយកជីវិតអ្វីៗទាំងអស់ដែលគាត់ធ្វើនឹងបានផលនៅក្នុងជីវិតហើយផលនោះនឹងបញ្ចេញតាមរដូវកាលមិនមែនបញ្ចេញរាល់ថ្ងៃទេរាល់ថ្ងៃអានឹងរងចាក់ព្រះអង្គគាត់ប្រហារតីឲ្យមានផលផ្លែកើតនៅក្នុងរដូវកាលផ្សេងផ្សេងនៅក្នុងរដូវកាលនេះព្រះអង្គប្រហែលជាគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនបង្កើតផលផ្លែនេះគុំផ្ដោតទៅលើការបង្កើតផលផ្លែផ្សេងគុំបង្កើតផលផ្លែគុំព្យាយាមបញ្ចេញផលផ្លែដោយខ្លួនឯងទាំងអស់ក្នុងពេលតែមួយអនុញ្ញាតឲ្យព្រះអង្គដឹកនាំយើងតាមរយៈក្របពូជផ្សេងផ្សេងដែលធ្លាក់នៅក្នុងចិត្តរបស់យើងនៅក្នុងឆ្នាំ2023នេះខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហារតីដាក់ក្របពូជផ្សេងផ្សេងពីគ្នាចូលក្នុងជីវិតលោកអ្នកបងប្អូនអនុញ្ញាតឲ្យព្រះអង្គបង្កើតផលផ្លែតាមរដូវកាលតាមប្រភេទនៅអ្វីដែលព្រះអង្គគាត់បានតែធ្វើនៅក្នុងជីវិតលោកអ្នកបងប្អូនប៉ែលោកអ្នកបងប្អូនមួយចំនួននិយាយថាប៉ែលោកគ្រូខ្ញុំឃើញគេទៅដល់នេះហើយខ្ញុំមិនតាន់បានទៅដល់នោះផងគ្រូខ្ញុំឃើញនេះទៅដល់នេះខ្ញុំមិនតាន់ទៅដល់នោះគ្រូខ្ញុំឃើញនេះនេះ idol របស់ខ្ញុំ idol ខ្ញុំទៅដល់នេះហើយខ្ញុំចង់ទៅដល់នឹងដែរអូគ្រូអានោះ idol ខ្ញុំមួយទៀតគ្រូនោះ idol គ្រប់កន្លែងបាទគុំប្រើជីវិតរបស់យើងរត់ដេញតាមគោលដៅទាំងអស់នោះក្នុងរយៈពេលខ្លីលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅទីនេះមួយចំនួនអាចរស់នៅបានដល់50ឆ្នាំទៀតអាចរស់នៅបាន70ឆ្នាំទៀតអ្នកខ្លះអាចរស់នៅដល់70ឆ្នាំទៀតអ្នកខ្លះនៅចង់ទៅដល់ចូលរួមព្រឹត្តិការណ៍ឆ្នាំ2023នឹងស្រេចតលោកអ្នកបងប្អូនទៅអូខេចំណុចដែលខ្ញុំចង់និយាយគឺមានអ្នកខ្លះអាចរស់នៅដល់រហូតដល់20ឆ្នាំទៀត30ឆ្នាំទៀតជីវិតរបស់យើងនៅសល់ពេលវេលាច្រើនទៀតដើម្បីឲ្យយើងអាចរស់នៅបានដើម្បីឲ្យយើងអាចធ្វើកិច្ចការដើម្បីអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងយ៉ូហានចំពុក4ខ13បានចែងថាចេះព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់នាងថាអស់អ្នកដែលពិសាទឹកនេះនៅតែស្រេកតទៅមុខទៀតសំដៅទៅលើទឹកអណ្ដូងដែលលោកយ៉ាកុបបានជីកពេលដែលស្ត្រីម្នាក់ចេញពីស្ត្រីសាសសាមារីម្នាក់ចេញពីភូមិមកដងទឹកហើយព្រះអង្គសុំទឹកគាត់ផឹកប៉ុន្តែខទី14បានចែងថាចេះរីឯអ្នកដែលពិសាទឹកខ្ញុំឲ្យនោះនឹងមិនស្រេកសោះទៀតឡើយត្បិតទឹកខ្ញុំឲ្យនឹងបានទៅជាប្រភពទឹកដែលផុសឡើងផ្ដល់ជីវិតអស់កលជានិច្ចអូក្របពូជដែលបានងាប់ពលកដោះពលកចេញហើយមានន័យថារទ្ធានុភាពរបស់ព្រះជាម្ចាស់ចង់បោះទៅកន្លែងណាក៏ដោះដែរបញ្ហាដោះហើយបោះហើយដោះជាប់ឬមិនជាប់មិនមែនទៅលើលទ្ធផលនៃព្រះបន្ទូលរបស់ព្រះទេប៉ុន្តែនៅលើចិត្តរបស់យើងម្នាក់ម្នាក់ដែលជាដីទទួលព្រះបន្ទូលរបស់ព្រះជាម្ចាស់អាមែននោះព្រះវិបានចែងថាព្រះអង្គមានប្រភពទឹកដែលផ្ដល់ជីវិតប្រភពទឹកដែលផ្ដល់ជីវិតមានន័យថាជាទឹកដែលមានជីជាតិជាទឹកដែលមានសារជាតិបំពន់គ្រប់គ្រាន់នៅអវ័យក៏ដោយដែលចាក់ឫសដែលអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គចាក់ចូលទៅក្នុងទឹកនេះឫសនឹងស្រូបប្រភពទឹកនឹងចាប់ផ្ដើមផ្ដល់ជីវិតតាមរយៈឫសដែលបានចាក់ពេលខ្លះយើងរងសម្ពាធរងការបៀតបៀនពីខាងក្រៅផងពីកម្ដៅថ្ងៃណាពីខាងក្រៅប្រភពខាងក្រៅរងសម្ពាធពីការងារផងមិនធ្វើរងសម្ពាធពីការងារខាងក្រៅហើយរងការងារពីមុខរបររបស់យើងហើយរងសម្ពាធពីខាងក្នុងចិត្តខ្លួនឯង
មានវិបត្តិផ្លូវចិត្តខ្លួនឯងនៅខាងក្នុងទៀតអ្នកខ្លះគាត់រីងរៃគាត់ទទួលព្រះបន្ទូលរបស់ព្រះជាម្ចាស់មែនតែសម្ពាធនៅខាងក្រៅសម្ពាធនៅខាងក្នុងវាក្តៅទាំងពីរប៉ុន្តែផ្ទុយទៅវិញអត់មានស្អីដើម្បីឲ្យចាប់ដើមជួយគាត់ដើម្បីបង្ហូរប្រភពទឹកប្រភពជីវិតដែលផ្ដល់ជីវិតឲ្យគាត់អាចឈររឹងមាំនៅក្នុងកម្ដៅនោះបាននៅពេលដែលដើមឈើមួយអាចឈររឹងមាំជាមួយកម្ដៅដោយសារប្រភពទឹកដើមឈើនោះក្នុងព្រះគម្ពីរបានចែងថានឹងដោះមែកសាខាហើយបាក់សាបាក់សីផ្សេងទៀតនឹងទៅជ្រកកោនដែរមិនត្រឹមតែវាក្ដៅវាអាចទ្រាំកម្ដៅបានហើយវាអាចคลายទៅជាជំងឺដល់អ្នកដទៃផ្សេងទៀតដែរលោកអ្នកបងប្អូនដឹងទេព្រះអង្គគាត់ប្រហារតីឲ្យគ្រាប់ពូជដែលព្រះអង្គបានដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនដោះឡើងបង្កើតផលផ្លែមិនត្រឹមបង្កើតផលផ្លែសម្រាប់លោកអ្នកបងប្អូនអ្នកដទៃផ្សេងទៀតក៏អាចជ្រកកោនដោយសារតែផលផ្លែដែលលោកអ្នកបងប្អូនបង្កើតបានដែរប៉ុន្តែត្រូវការប្រភពទឹកត្រូវការព្រះអង្គអញ្ចឹងបានលោកអ្នកបងប្អូនឮខ្ញុំចាញ់តែងតែចាប់ដើមលើកប្រាប់លោកអ្នកបងប្អូនថាអូនៅសប្តាហ៍នេះយើងមានព្រឹត្តិការណ៍នេះកើតឡើងសប្តាហ៍នេះយើងចាប់ដើមនៅថ្ងៃទី24ចុងខែនេះនៅពេលល្ងាចយើងចាប់ដើមជួយអ្នកដឹកនាំរបស់យើងលោកអ្នកបងប្អូនសមាជិកក្រុមជំនុំក៏ស្វាគមន៍ចូលរួមថ្វាយបង្គំជុំគ្នាទទួលពាក្យនៃព្រះបន្ទូលនៃការលើកទឹកចិត្តពីព្រះអង្គបច្ចេះហេតុអីយើងត្រូវការរបរិយាកាសដែលមានប្រភពទឹកកុំឲ្យក្តៅនៅខាងលើផងក្តៅចេញពីចំហាយខាងក្រោមផងហើយយើងសោះអង្គើយហើយយើងចាប់ផ្ដើមនឿយណាយយើងចាប់ផ្ដើមអស់កម្លាំងលោកអ្នកបងប្អូនដឹងទេសោះអង្គើយបោកជាមួយអស់កម្លាំងជាសញ្ញាប្រាប់ថាអស់កម្លាំងដើម្បីងើបទៅមុខតាមពិតនៅពេលដែលយើងចាប់ផ្ដើមសោះអង្គើយនៅក្នុងជីវិតរបស់យើងនៅពេលដែលមានអ្វីម្យ៉ាងចាប់ផ្ដើមស្ងួតនៅក្នុងជីវិតរបស់យើងលោកអ្នកបងប្អូនម្នាក់ជ្រាបនៅពេលយើងចាប់ផ្ដើមស្ងួតនៅក្នុងជីវិតរបស់យើងជាពេលដែលយើងត្រូវរត់ទៅរកប្រភពទឹកហើយខ្ញុំជឿតែនៅពេលដែលយើងចាប់ដើមរៀបចំសិក្ខាសាលាទាំងអស់នេះហើយសូមជម្រាបលោកអ្នកបងប្អូនឲ្យខ្ញុំនិយាយត្រង់ខ្ញុំមិនមែនអញ្ជើញលោកអ្នកបងប្អូនដោយសារគ្រាន់តែចង់បានមនុស្សចូលរួមបើសិនជាគ្រាន់តែចង់បានមនុស្សចូលរួមខ្ញុំមានវិធីផ្សេងដើម្បីធ្វើឬគ្រាន់តែចង់ឲ្យមនុស្សឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ឮឲ្យបងប្អូនរួមជំនឿរបស់យើងឮពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំមានរបៀបផ្សេងខ្ញុំមានเพจយើងមានเพจក្រុមជំនុំយើងមាន YouTube យើងមានរបៀបផ្សេងដែលអាចធ្វើបានក៏ប៉ុន្តែខ្ញុំជឿជាក់ថាមានកិច្ចការមួយចំនួនមិនមែនជារបៀបដែលយើងគ្រាន់ចង់បានទេប៉ុន្តែកិច្ចការមួយចំនួនព្រះអង្គចង់ប៉ះពាល់យើងផ្ទាល់ហេតុផលដែលខ្ញុំលើករឿងនេះម្ដងហើយម្ដងទៀតលើកម្ដងហើយម្ដងទៀតមកនិយាយមើលលោកអ្នកបងប្អូនពីព្រោះខ្ញុំចង់លោកអ្នកបងប្អូនបង្កើតចេះបង្កើតបរិយាកាសចេះរត់រោប្រភពទឹកនៅពេលយើងចាប់ដើមនឿយហត់នៅពេលយើងចាប់ដើមនឿយណាស់នៅពេលយើងចាប់ដើមទទួលកម្ដៅពីលើពីក្រោមពីឆ្វេងពីស្ដាំយើងត្រូវរោប្រភពទឹកដើម្បីឲ្យឫសរបស់យើងបានចាក់ទៅរោប្រភពទឹកជាប្រភពដែលផ្ដល់ជីវិតគឺព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាប្រភពអាមែនលោកអ្នកបងប្អូនមួយចំនួននឹងអាចនិយាយថាព្រះអង្គនៅគង់នៅគ្រប់ទីកន្លែងហើយខ្ញុំក៏អង្គុយនៅគ្រប់ទីកន្លែងបានដែរអញ្ចឹងបាច់ទៅណាទេអត់ទេនៅព្រះគម្ពីរបានចែងថាគុំបោះបង់ការជប់ជុំរបស់អ្នករាល់គ្នាចោលហើយអាមែនមានអ្វីម្យ៉ាងកើតឡើងនៅពេលដែលយើងជុំគ្នាមានអ្វីម្យ៉ាងកើតឡើងនៅពេលដែលយើងថ្វាយបង្គំជុំគ្នាមានអ្វីម្យ៉ាងកើតឡើងនៅពេលដែលយើងចាប់ផ្ដើមអនុញ្ញាតឲ្យមនុស្សម្នាក់ដទៃផ្សេងទៀតចាប់ផ្ដើមប្រើប្រាស់ព្រះអំណោយទានរបស់គាត់ដើម្បីស្រោចទឹកមកកាន់ជីវិតរបស់យើងអាមែនអនុញ្ញាតឲ្យព្រះអង្គប្រើប្រាស់បុគ្គលណាម្នាក់ផ្សេងទៀតចាប់ផ្ដើមព្រោះគ្រាប់ពូជថ្មីចូលក្នុងជីវិតរបស់យើងទាំងអស់នេះត្រូវការបរិយាកាសបើយើងអត់មានបរិយាកាសរស់នៅជាក្រុមរស់នៅជាសហគមន៍បើយើងអត់មានបរិយាកាសចំណាយពេលជាមួយបងប្អូនរួមជំនឿផ្សេងទៀតហើយយើងនៅតែដាច់ឡែកម្នាក់ឯងលោកអ្នកបងប្អូនសម្ពាធនៃជីវិតពិតជាមានមែនហើយសម្ពាធនៃជីវិតពិតជាសង្កត់មកលើជីវិតរបស់យើងមែនកម្ដៅរបស់វាអាចក្ដៅពីលើហើយក្ដៅពីខាងក្រោមហើយអាចធ្វើឲ្យស្វិតបាន
្រពពូជខ្លះទៀតធ្លាក់ទៅលើដីដែលមានបន្លាប្រៀបបីដូចជាអស់អ្នកដែលបានស្ដាប់លើព្រះបន្ទូលតែចិត្តខ្វល់ខ្វាយសូមនិយាយថាចិត្តខ្វល់ខ្វាយចិត្តលោភលន់ចង់បានទ្រព្យសម្បត្តិចិត្តស្រើបស្រាលណែវាមានអានេះមួយមកទៀតកុំងាកទៅកាន់អ្នកចិត្តខាងរបស់យើងឆ្វេងស្ដាំហើយនិយាយពាក្យនឹងឲ្យសោះបាទនៅទីនេះបាទយើងអត់មានមនុស្សប្រភេទហ្នឹងទេបាទកុំឲ្យងាកបាទមករូបរិទ្ធផលផ្លែមិនឲ្យទុំឡើយអូយ៉ាមករូបរិទ្ធផលផ្លែមានន័យថាក្របពូជមួយចំនួនដែលព្រោះនៅក្នុងជីវិតរបស់យើងបង្កើតផលផ្លែហើយឃើញផលផ្លែហើយតែអត់អាចបេះបានឃើញផលផ្លែហើយតែយើងអត់អាចច្រូតបានឃើញផលផ្លែហើយតែយើងអត់អាចទទួលទានបានលោកអ្នកមួយចំនួនដែលអាចមានគំនិតឆ្នៃប្រឌិតថាបើមិនអាចទុំទេខ្ញុំយកមកខ្ចីមកបុកអំបិលទេធ្វើបាននៅហុកបានដែរអត់អាចទេករណីគ្រាប់ពូជចម្លែងក្នុងព្រះគម្ពីរចែងនេះបានន័យថាអត់អាចយកមកបានផលអីទាំងអស់ប្រៀបបីដូចជាស្រូវនៅពេលដែលយើងចាប់ផ្ដើមព្រោះវាហើយចាប់ផ្ដើមហើយឃើញផលផ្លែឃើញចាប់ផ្ដើមឃើញគ្រាប់ហើយប៉ុន្តែគ្រាប់អត់ទុំបើស្រូវគ្រាប់អត់ទុំមានប្រយោជន៍អីវាអត់ប្រយោជន៍វាអត់ប្រយោជន៍ព្រះអង្គគាត់ប្រហារតីឲ្យគ្រាប់ពូជដែលបានធ្លាក់ចូលក្នុងជីវិតលោកអ្នកបងប្អូនដែលដោះហើយខំអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គដោះបានមករយៈហើយរហូតដល់បង្កើតផលផ្លែហើយគ្រាន់តែផលផ្លែវាចិត្តទុំតែអត់បានទុំដោយសារចិត្តខ្វល់ខ្វាយដោយសារចិត្តលោភលន់ដោយសារចិត្តស្រើបស្រាលចិត្តស្រើបស្រាលគឺបំពេញបំណងចិត្តតខ្លួនបំពេញចំណងតណ្ហាតខ្លួនដោយសារផ្នែកមួយនឹងយើងអាចរក្សាអាពាហ៍ពិពាហ៍របស់យើងបានតើអូនឲ្យផ្នែកផ្សេងបងអត់បានតែផ្នែកនឹងមួយបងអត់បានទេអើបើអញ្ចឹងទៅតាមនឹងចិត្តលោភលន់ខ្វល់ខ្វាយតែពីរឿងអ្វីដល់ទៅចូលនឹងអស់ចូលនឹងអស់ចង់បានដំបូងនិយាយពីរឿងខ្ញុំពងពិចារណាពីរឿងចូល1ដុល្លារអត់ក្នុងគូ100ឆ្នាំនឹងចង់ចូលដល់ហើយ1ដុល្លារប៉ិនពងពិចារណាសាពងចាណាចាណាសាប់លឺគ្រូមារ៉ាមកប្រាប់ថាឥឡូវមានសបុត1,000អេមិនបាច់ចូល1ដុល្លារយក1ដុល្លារហ្នឹងទិញសបុតវិញបាន4អូបើប្រូបាប៊ីលីតេមានឱកាស4ដងដើម្បីចាប់យកម៉ូតូមួយចំណេញចំណេញចំណេញដូរយុទ្ធសាស្ត្រលែងឃើញពីអ្វីដែលយើងចង់ចូលរួមអបអរដោយសុចចិត្តដោយចិត្តសប្បុរសដើម្បីចូលរួមចំណែកថ្វាយបែរទៅជាយកឱកាសនៅក្នុងការថ្វាយคล้ายទៅជា investment វិញคล้ายទៅជាទុនដូរពីចិត្តសប្បុរសคล้ายទៅជាការបណ្ដាក់ទុនចាប់ឆ្នោតផ្សងសំណាងតាមពិតចាប់ឆ្នោតផ្សងសំណាងនេះមិនមែនជាល្បែងស៊ីសងទេវាជាបរិយាកាសមួយអបអរសាទរជាល្បោយដើម្បីឲ្យកម្មវិធីរបស់យើងវាសប្បាយយល់យល់ໄວខ្ញុំនិយាយហ៎អញ្ចឹងបានលោកគ្រូមារាគាត់មានប្រសាសន៍មុននឹងថាក្រែងលោព្រះអង្គប៉ះពាល់ដួងចិត្តដល់លោកអ្នកបងប្អូនមួយចំនួនថាខ្ញុំចង់ជួយម៉ូតូដែរយើងមិនមែនចង់បានម៉ូតូទេតែយើងចិត្តសប្បុរសចង់និយាយថាខ្ញុំឲ្យថែមទៀតប៉ុន្តែមនុស្សដែលមានចិត្តលោភលន់គាត់អត់គិតអញ្ចឹងទេដំបូងពងគិត1ដុល្លារខ្ញុំគិតបែកខួរឲ្យគ្រូសាមឌីឲ្យអធិដ្ឋានដល់ព្រះអាទិត្យមុនហ្នឹងគួរថ្វាយមិនថ្វាយ1ដុល្លារ1ដុល្លារគាត់នៅពិចារណាឱកាសចំណេញមកដល់ដូរអាហ្នឹងខ្លាចទៅជាឱកាសចំណេញសូមប្រាប់គ្នាទៅវិញទៅមកថានៅនេះយើងអត់មានមនុស្សអញ្ចឹងទេអត់មានទេជីវិតថ្មីអត់មានទេអត់មានទេបាទបើព្រះអង្គថាបើមិនបានប៉ះចិត្តនៅក្នុងការថ្វាយវាយថាខ្ញុំមិនមានលទ្ធភាពដល់ម៉ូតូទេតែខ្ញុំអាចដាក់ទូទោះបានខ្ញុំអាចដាក់ទូទឹកកកបានខ្ញុំអាចដាក់ឆ្នាំងដាំបាយបានក
ំសៀវដាំទឹកបានស្អីដែលព្រះអង្គដាក់នៅក្នុងដួងចិត្តរបស់យើងថ្វាយមនុស្សដែលមានចិត្តលោភលន់នឹងមិនដែរចេះស្កប់ស្កល់អត់ដែរចេះស្កប់ស្កល់ហើយនៅពេលដែលគាត់អត់ចេះស្កប់ស្កល់គាត់នឹងបន្ថែមសម្ពាធថ្មីចូលក្នុងជីវិតរបស់គាត់គាត់រកបានប៉ុណ្ណេះគាត់នឹងមិនស្កប់ស្កល់ប៉ុណ្ណឹងគាត់នឹងបន្ថែមអានេះហើយគាត់នឹងថែមសម្ពាធមួយទៀតហើយបន្ទាប់មកព្រះជាព្រះអង្គឲ្យប្រទានពររបស់គាត់ខ្ញុំសួរមួយអ្នកណាជាព្រះរបស់អ្នកណាព្រះអង្គជាព្រះរបស់យើងអត់អាចជាព្រះអង្គបានទេព្រះអង្គជាអ្នកដែលជាយើងយើងជាអ្នកដែលមានទូននីតិធ្វើតាមព្រះអង្គអាមែនអ្នកដែលមានចិត្តលោភលន់អ្នកដែលគិតតែពីប្រយោជន៍តខ្លួននឹងមិនហ៊ានថ្វាយស្អីក៏ដោយចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់ថាឡើយតង្វាយមួយភី10តែ1ដុល្លារមិនចេញផងប៉ុន្តែផ្ទុយទៅវិញបើចំណាយដើម្បីកំសាន្តភាពស្រើបស្រាលខ្លួនឯងវិញ1000ដុល្លារក៏ហ៊ានដែរ80ដុល្លារក៏មានដែរលោកអ្នកបងប្អូនយល់វិញខ្ញុំចង់និយាយហ៎យល់ទេណាបាទនំហើយនឹងកាហ្វេ80ដុល្លារក៏ហ៊ានដែរតែបើសម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់វិញ1ដុល្លារអង្គុយអធិដ្ឋានទៀតគាត់ប្រហាទៅព្រះអង្គអត់ចូលរួមនឹងមើលគេឲ្យអីគេខ្លះអូគេឲ្យកងដៃមួយអាកងដៃតម្លៃម៉ានអត់ទូទាត់ទេសម្បត្តិមួយ1000សោះហ្នឹងហាកងដៃគេតម្លៃម៉ានគិតឲ្យបែកខ្ទិះព្រះអង្គមានព្រមទូថាកូនអូចង់ឲ្យកូនលឹះនឹងបើគាត់ចំណាយពេលប៉ាវពួកម៉ាក់គាត់ហូបចុកវិញមកតុកមកពេលអាចចាយរហូតដល់1000ដុល្លារមានអ្នកខ្លះចាយអស់1000ដុល្លារមានអ្នកខ្លះចាយអស់លឹះ1000ដុល្លារមកពេលតែបើសិនជាអ្វីដែលព្រះអង្គដាក់សម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់អត់សូមមើលមួយទៀតរីឯគ្រាប់ពូជដែលធ្លាក់ទៅលើដីដែលមានជីជាតិល្អប្រៀបបីដូចជាអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយចងចាំទុកយ៉ាងស្មោះអស់ពីចិត្តនៅពេលដែលគេឮគ្រាប់ពូជដែលធ្លាក់នៅក្នុងចិត្តរបស់ពួកគេនៅពេលដែលគេនិយាយថាព្រះអង្គខ្ញុំចង់ឲ្យព្រះអង្គធ្វើកិច្ចការនឹងក្នុងជីវិតរបស់ខ្ញុំព្រះអង្គផ្នែកនេះជាផ្នែកនៅក្នុងក្រុមគ្រួសារខ្ញុំត្រូវការការអស្ចារ្យពីព្រះអង្គព្រះអង្គខ្ញុំត្រូវការជំនឿនៅក្នុងផ្នែកនេះព្រះអង្គពេលខ្ញុំឮព្រះបន្ទូលសន្យារបស់ព្រះអង្គកាលនេះហើយខ្ញុំចង់បានគេរក្សាព្រះបន្ទូលរបស់ព្រះអង្គនេះទុកនៅក្នុងចិត្តយ៉ាងស្មាក់ស្មោះមានន័យថាមិនគ្រាន់តែយកមកហើយព្រះអង្គគាត់ធ្វើការអស្ចារ្យកាលឡើងហើយយើងគ្រាន់ទួលផលអត់ទេដោយចេតនាយើងចាប់ព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ដោយចេតនាយើងចង់បានព្រះបន្ទូលរបស់ព្រះអង្គរក្សាទុកនៅក្នុងចិត្តរបស់យើងដោយចេតនាដោយសារយើងរក្សាព្រះបន្ទូលរបស់ព្រះអង្គទុកនៅក្នុងដួងចិត្តរបស់យើងយ៉ាងស្មោះអស់ពីចិត្តនៅពេលដែលយើងកំពុងតែជឿលើព្រះបន្ទូលរបស់ព្រះអង្គសັບតែសំឡេងមារសាតាំងចង់មកហក់យកហើយឆក់យកព្រះបន្ទូលនោះយើងនឹងទាត់វាចេញទៅវិញយើងនឹងនិយាយទៅកាន់មារសាតាំងថាចេញឲ្យឆ្ងាយពីជីវិតរបស់យើងក្នុងព្រះនាមព្រះជាម្ចាស់គឺព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងនឹងទុកព្រះបន្ទូលនេះឲ្យចាក់ឫសនៅក្នុងជីវិតរបស់យើងពេលដែលយើងចាប់ផ្ដើមខ្សត់ខ្សោយពេលដែលយើងចាប់ផ្ដើមហត់ពេលយើងចាប់ផ្ដើមអស់កម្លាំងយើងថាឮថាសិក្ខាសាលាអធិដ្ឋានមកដល់ហើយឮថារាត្រីនៃការថ្វាយបង្គំមកដល់ហើយខ្ញុំនឹងទៅថ្វាយបង្គំខ្ញុំនឹងអនុញ្ញាតឲ្យព្រះអង្គចាប់ផ្ដើមបន្សើមឫសខ្ញុំសារជាថ្មីខ្ញុំនឹងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គចាប់ផ្ដើមបំពេញឲ្យផ្ដល់ជីវិតចូលក្នុងជីវិតរបស់ខ្ញុំសារជាថ្មីពីព្រោះយើងរក្សាព្រះបន្ទូលរបស់ព្រះអង្គយ៉ាងស្មោះអស់ពីចិត្តអាមែនស្ដាប់រហូតដល់បានបង្កើតផលផ្លែជាច្រើនដោយចិត្តស៊ូទ្រាំនៅក្នុងម៉ាថាយចំពុក13ខទី8បានចែងថាគេបង្កើតផលផ្លែ1ជា30 1ជា60 1ជា100គ្រាប់ពូជពហុគុណលោកអ្នកបងប្អូនអ្វីដែលមនុស្សថាចង់បានដេញតាមព្រះមានព្រះបន្ទូលថាស្វែងរកព្រះអង្គសិនព្រះអង្គនឹងឲ្យទាំងអស់នោះដេញតាមយើងវិញ
ប៉ុន្តែព្រះអង្គនឹងឲ្យវាស្ថិតនៅក្នុងល្បឿនស្ថិតនៅក្នុងសមត្ថភាពដែលយើងអាចគ្រប់គ្រងទទួលបានលោកអ្នកបងប្អូនមួយចំនួនសុំទោសបើសិនខ្ញុំនិយាយទៅហើយទើសចិត្តទាស់ចិត្តមួយលោកអ្នកបងប្អូនយើងមួយចំនួនយើងសុំលើសពីសមត្ថភាពរបស់យើងដែលយើងអាចគ្រប់គ្រងបាននៅពេលដែលយើងសុំលើសពីសមត្ថភាពដែលយើងអាចគ្រប់គ្រងបានព្រះអង្គថាឪចង់ឲ្យកូនតែថ្ងៃនេះម៉ោងនេះឪអត់អាចឲ្យនឹងបានទេបើឪឲ្យកូននៅកន្លែងនេះកូននឹងបាត់បង់ផ្នែកនេះបើកូនដេញតាមផ្នែកនេះកូននឹងបាត់បង់គ្រួសាររបស់កូនបើកូនទៅធ្វើកិច្ចការមួយនេះកូនអាចធ្លាក់លបួងនៅកន្លែងហ្នឹងគុំទៅកន្លែងហ្នឹងឲ្យសោះកន្លែងហ្នឹងមានសេចក្តីលបួងហើយនៅពេលកូនធ្លាក់សេចក្តីលបួងហើយចប់នៅកន្លែងហ្នឹងបណ្ដោយធ្លាក់អណ្ដៅនៅកន្លែងហ្នឹងបណ្ដោយពេលខ្លះព្រះអង្គថាគុំឪពុកដឹងឲ្យហ្នឹងហើយប៉ុន្តែសូមរក្សាព្រះបន្ទូលឪពុកនៅក្នុងដួងចិត្តដោយស្មោះអស់ពីចិត្តហើយរងចាំដោយចិត្តស៊ូទ្រាំអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គបង្កើតផលផ្លែតាមរដូវកាលអញនោះកូនខ្ញុំសុំទោសលោកអ្នកបងប្អូនថាឲ្យលោកអ្នកបងប្អូនតែអារម្មណ៍សូមឲ្យខ្ញុំក៏តែដែរបាទអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គធ្វើការថែមទៀតក្នុងជីវិតរបស់យើងមួយជំហានម្ដងដោយចិត្តស៊ូទ្រាំអត់តន់ឃើញផលផ្លែបានមកដល់ព្រះអង្គថាឲ្យចាំសិនផលផ្លែនឹងមកដល់ហើយព្រះអង្គគាត់ទៅយើងបានផលផ្លែគ្រប់ផ្នែកនៃជីវិតរបស់យើងទាំងអស់សូមឲ្យឆ្នាំ2023នេះជាឆ្នាំដែលយើងទុកចិត្តព្រះអង្គសម្រាប់គ្រប់ពូជដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់អាមែនឲ្យឆ្នាំ2023នេះជាឆ្នាំដែលយើងចេះស្វែងរកប្រភពទឹកដែលយើងចេះស្វែងរកកន្លែងដែលសើមដើម្បីឲ្យយើងអាចសើមហើយទទួលប្រភពនៃជីវិតឲ្យយើងអាចរីកស្រស់បំប្រងនៅក្នុងគ្រប់រដូវកាលនៃជីវិតរបស់យើងនៅក្នុងគ្រប់របត់នៃជីវិតរបស់យើងមិនថារបត់របស់យើងជារបត់យុវវ័យសូមឲ្យភាពយុវវ័យរបស់យើងស្រស់បំប្រងពេលយើងចាប់ផ្ដើមមានការងារធ្វើយើងទុកចិត្តព្រះអង្គយើងធ្វើតាមរបៀបរបស់ព្រះអង្គជីវិតរបស់គេស្រស់បំប្រងនៅព្រះគម្ពីរក្នុងសភៅទំនុកដំណការចម្ពោះទី1ខទី3ដែលចែកថាដើមឈើដែលផ្ដល់ដែលនៅក្បែរចិត្តផ្លូវទឹកហើយផ្ដល់ផលផ្លែក្នុងគ្រប់រដូវកាលហ្នឹងតាមរដូវកាលហ្នឹងលោកអ្នកបងប្អូនដឹងថាហេតុអីបានអាចផ្ដល់ផលផ្លែបានទេឲ្យស្រ័យលើខទី1និងខទី2ខទី1ខទី2បានចែកថាចេះមានសុភមង្គលហើយអ្នកដែលមិនដើរតាមដំបូន្មានរបស់មនុស្សពាលអ្នកមិនយកអាវាតតាមមនុស្សពាលមិនឈរក្នុងមាគាមនុស្សបាបមិនជ្រើសរើសធ្វើអ្វីតាមរបៀបដែលប្រព្រឹត្តអំពើបាបអូប៉ុណ្ណាហ្នឹងផ្លូវកាត់ធ្វើតាមហ្នឹងលឿនល្បឿនមួយចំនួនយើងលឿនមែនតែយើងរត់បានមួយហ្គាមួយវងហើយចប់ខណៈពេលដែលព្រះអង្គចង់ឲ្យយើងរត់10ឆ្នាំទៅមុខទៀត20ឆ្នាំទៅមុខទៀត30ឆ្នាំទៅមុខទៀត40ឆ្នាំទៅមុខទៀតយើងនៅតែស្រស់បំប្រងនៅក្នុងគ្រប់រដូវកាលនៃជីវិតរបស់យើងអាមែនគុំរត់តែមួយឆ្នាំសូមប្រាប់គ្នាទៅវិញមកថាគុំរត់តែមួយឆ្នាំរត់មួយឆ្នាំហើយឡោកម៉ាស៊ីនចោលហ្មងអត់មានម៉ាស៊ីនដូរទេលោកអ្នកបងប្អូនម៉ូតូឡានមានម៉ាស៊ីនដូរម៉ាស៊ីនយើងអត់មានអីដូរទេសូមប្រាប់ថាគុំរត់មួយឆ្នាំឲ្យសោះឡោកម៉ាស៊ីនបាទផ្ទុយទៅវិញសូមស្ដាប់គេចូលចិត្តនឹងក្រឹតវិន័យរបស់ព្រះជាម្ចាស់ព្រមទាំងសេចក្ដីសង្ឃឹកអំពីក្រឹតវិន័យរបស់ព្រះអង្គទាំងយប់ទាំងថ្ងៃគេស្រឡាញ់ក្របពូជរបស់ព្រះជាម្ចាស់ក្រឹតវិន័យជាព្រះបន្ទូលព្រះបន្ទូលជាក្របពូជជាមនុស្សដែលស្រឡាញ់ក្របពូជរបស់ព្រះជាម្ចាស់ជាមនុស្សដែលស្រឡាញ់ព្រះបន្ទូលសន្យារបស់ព្រះអង្គជាមនុស្សដែលអានព្រះគម្ពីរឲ្យឃើញព្រះបន្ទូលសន្យារបស់ព្រះអង្គថាព្រះអង្គកូនចង់បានអាហ្នឹងព្រះបន្ទូលព្រះអង្គសន្យាកូននឹងធ្វើតាមព្រះបន្ទូលព្រះអង្គព្រោះកូនចង់ឃើញលទ្ធផលហ្នឹងអ្នកនោះប្រៀបបាននឹងដើមឈើដែលដុះក្បែរផ្លូវទឹកដែលផ្ដល់ផលតាមរដូវកាលហើយមានស្លឹកមិនចេះស្លោកស្រពូនអ្វីៗដែលគាត់ធ្វើសុទ្ធតែបានចម្រុងចម្រើនទាំងអស់
សូមលោកអ្នកបងប្អូនមិនក្រោកឈរឡើងហើយខ្ញុំសូមឲ្យលោកអ្នកបងប្អូនពិចារណាមួយគ្នាតិចខ្ញុំសូមលោកអ្នកបងប្អូនបិទភ្នែកហើយខ្ញុំនឹងសូមលោកអ្នកបងប្អូនលើកដៃហើយខ្ញុំនឹងអធិដ្ឋានជូនអត់ឲ្យអត់តន់លើកដៃឡើយអត់តន់ឲ្យសំទោសខ្ញុំនឹងសូមលោកអ្នកបងប្អូនលើកដៃនៅពេលលោកអ្នកបងប្អូនឆ្លើយជាមួយនឹងសំណួររបស់ខ្ញុំហើយខ្ញុំសូមឲ្យលោកអ្នកបងប្អូនបិទភ្នែកពីព្រោះខ្ញុំអត់ចង់ឲ្យយើងខ្វល់ពីអ្នកដទៃហើយក៏មិនចង់ឲ្យឃើញអ្នកដទៃដែរគុំពេលគ្រប់ពេលអធិដ្ឋានគ្រូសូមឲ្យអធិដ្ឋានពីចំណុចនេះមើលអ្នកណាខ្លះមានបញ្ហាណាអត់ទេជីវិតរបស់មនុស្សម្នាក់ម្នាក់ឆ្លងកាត់រដូវកាលដូចគ្នាប៉ុន្តែពេលវេលាផ្សេងគ្នាអូខេថ្ងៃហ្នឹងបើជាលោកអ្នកបងប្អូនអត់ឆ្លងកាត់ប៉ុន្តែរងចាំថ្ងៃស្អែកលោកអ្នកបងប្អូនមួយចំនួនឆ្លងកាត់ពីម្សិលមិញហើយមានលោកអ្នកបងប្អូនខ្លះទៀតទំតែឆ្លងកាត់ឯហ្នឹងខ្ញុំចង់សួរមួយហើយខ្ញុំនឹងអធិដ្ឋានជូនខ្ញុំអត់ត្រូវការឲ្យអ្នកណាអធិដ្ឋានទេខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនអស់គ្នាអញ្ចឹងបានខ្ញុំសូមឲ្យលោកអ្នកបងប្អូនស្មោះអស់ពីដួងចិត្តដើម្បីនឹងលើកដៃការលើកដៃគ្រាន់តែជាការមួយបញ្ជាក់ប្រាប់ថាព្រះអង្គកូនពិតជាត្រូវការជំនួយមិនមែនលើកដៃមករកខ្ញុំទេប៉ុន្តែលើកដៃទៅរកព្រះអង្គជាសញ្ញាប្រាប់ថាព្រះអង្គកូនត្រូវការជំនួយមែនតើលោកអ្នកបងប្អូនប្រមាណអ្នកដែលតែងតាមានតែងតាមកឆក់យកព្រះបន្ទូលចេញពីជីវិតលោកអ្នកបងប្អូនហើយយើងមានអារម្មណ៍ថាចិត្តយើងក្រិនយើងហាក់ដូចជាដឹងច្រើនពីព្រះបន្ទូលព្រះរហូតដល់ចិត្តយើងក្រិនដល់ភ្លេចអនុញ្ញាតឲ្យព្រះបន្ទូលព្រះចាក់ឫសតែមានអាសាមកឆក់យកត្រឡប់ទៅវិញស្ដាប់ឮដឹងប៉ុន្តែមានអាសាឆក់យកវិញអញលើកដៃនេះគឺលើកដៃទៅដល់ព្រះអង្គមិនមែនលើកដៃមកខ្ញុំទេខ្ញុំគ្រាន់តែចង់ឃើញដើម្បីអធិដ្ឋានឲ្យទេទី2តើលោកអ្នកបងប្អូនប្រមាណអ្នកធ្លាប់ឬក៏កំពុងតែចាប់ផ្ដើមរងសម្ពាធកម្ដៅពីខាងក្រៅពីខាងលើពីខាងក្រោមហើយត្រូវការប្រភពទឹកយើងត្រូវការសំណើមយើងត្រូវការឲ្យព្រះអង្គធ្វើការអស្ចារ្យយើងត្រូវការចូលមកក្នុងប្រវត្តិមានព្រះអង្គលោកអ្នកបងប្អូនប្រមាណអ្នកសារភាពត្រង់យើងនៅមានចិត្តខ្វល់ខ្វាយមួយចំនួនលក្ខណៈមួយចំនួនដែលយើងនិយាយថាព្រះអង្គប្រសិនបើកូនដកអាផ្នែកនឹងចេញជីវិតរបស់កូននឹងរីកបំប្រងជាងនឹងព្រះអង្គបើកូនដកអាផ្នែកនឹងចេញជីវិតរបស់កូននឹងទុកចិត្តព្រះអង្គឲ្យបង្កើតផលផ្លែហើយផ្លែដែលបានដោះហើយវាគួរតែទុំខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូននៅឡើយនេះអរព្រះបិតានៃទូបង្គំព្រះម្ចាស់ព្រះអង្គឲ្យសូមព្រះម្ចាស់ជាព្រះបន្ទោតមើលដៃដែលបានលើកព្រះម្ចាស់បញ្ជាអំពីដួងចិត្តរបស់កូនម្នាក់ដែលនៅទីនេះដែលទូលសុំព្រះអង្គសុំព្រះអង្គជួយកូនឲ្យកូនបានមានចិត្តប្រៀបបីដូចជាដីប្រភេទទី4ដែលបានលឺព្រះបន្ទូលព្រះអង្គឲ្យរក្សាព្រះបន្ទូលព្រះអង្គយ៉ាងស្មោះអស់ពីដួងចិត្តព្រះម្ចាស់ហើយធ្វើតាមព្រះបន្ទូលព្រះអង្គដោយចិត្តស៊ូទ្រាំដោយចិត្តអត់ធ្មត់រហូតដល់បង្កើតផលបានច្រើនមួយជា30មួយជា60ហើយមួយជា100ព្រះម្ចាស់បិតានៃទូបង្គំលោកអ្នកបងប្អូនកូនដែលកំពុងតែលើកដៃសុទ្ធសឹងតែជាអ្នកដែលចង់បានឲ្យព្រះអង្គធ្វើការអស្ចារ្យក្នុងជីវិតរបស់គាត់បិតានៃទូបង្គំព្រមចាស់គុណទូសូមព្រះអង្គអ្វីដែលគាត់ខ្វះខាតអ្វីដែលគាត់ត្រូវការអ្វីដែលជាជំនួយដែលគាត់ត្រូវមានព្រះម្ចាស់សូមព្រះអង្គម្ចាស់ជាព្រះបានផ្ដល់ដល់គាត់ដើម្បីឲ្យគាត់បានដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយព្រះម្ចាស់ហើយដើម្បីឲ្យគាត់ក្លាយជាមនុស្សដែលបង្កើតផលផ្លែនៅក្នុងព្រះរាជបព្វជាផលផ្លែអស់កលជានិច្ចព្រះម្ចាស់ហើយមិនមែនគ្រាន់តែជាផលផ្លែតែមួយរយៈពេលតែមួយផ្លែប៉ុន្តែជាផលផ្លែដែលនឹងបង្កើតផលផ្លែអស់កលជានិច្ចព្រះម្ចាស់ជីវិតរបស់គាត់នឹងសម្បូរទៅដោយផលផ្លែហើយអ្នកដទៃផ្សេងទៀតនឹងមកជ្រកកោនក្រោមគាត់ដែរព្រះម្ចាស់បិតានៃទូបង្គំគុណអរគុណទ្រង់សូមជួយពួកគាត់ឲ្យខ្លាយទៅជាអ្នកដែលបង្កើតផលផ្លែខ្លាយទៅជាអ្នកដែលផ្ដល់ពរទៅដល់អ្នកដទៃអ្នកដទៃផ្សេងទៀតនឹងទទួលពរដោយសារពួកគាត់ប្រងម្ចាស់ហើយគុណអរគុណទ្រង់គុណអធិដ្ឋានដោយក្នុងព្រះនាមប្រងម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនសូមព្រះអង្គប្រទានពរទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នា